សួស្តីបងប្អូនហើយនៅយើងមកទស្សនាមុខម្ហូបថ្មីមួយមកទៀតហើយគឺស្ងោរស៊ុបសាច់គោចា៎យើងមានគ្រឿងផ្សំដូចជាសាច់គោឆ្អឹងគោស្បៃតឿជីវ៉ាន់ស៊ុយផ្សិតម្ជុលជីនាងវងម្អមល្ហុងការ៉ុតពោតបារាំងខ្ទឹមបារាំងដំឡូងបារាំងជីស្លឹកវែងរុំដេងខ្ទឹមសប្រហិតសាច់គោដុំស៊ុបខ្នុរពងមាន់ឬពងទាស្ករត្នោតទឹកត្រីអំបិលហើយនិងប៊ីចេង ចាំបងប្អូនជាដំបូងយើងដាក់ដាំទឹកមកហើយយើងដាក់ដុំស៊ុបខ្នុរខ្ទឹមសរំដេងស្លឹកក្រូចសើចបន្ទាប់មកយើងដាក់ស្ងោរឆ្អឹងគោបងប្អូនហើយដាក់បន្តិចសិនមកបងប្អូន ទៅពីទឹកពុះហើយយើងដាក់គល់បានសុយខ្ទឹមបារាំងអឺក្រត់ហើយនឹងខ្ទឹមបារាំងខ្ទឹមក្រៅគឺល្ហុងបងប្អូនដាក់ចូលរងាស់វាឲ្យផុយមកណាបងប្អូនហើយមិនបាច់គ្របគម្របវាទេបងប្អូនយើងស្រង់ពពុះវាចេញមកបងប្អូនចាំបងប្អូនបន្ទាប់ពីទឹកពុះហើយយើងដាក់សាច់គោចូលសាច់គោនេះបងប្អូនយកសាច់គោជាប់ខ្លាញ់មិនឆ្ងាញ់ណាបងប្អូន តោះមកយើងដាក់ទឹកត្រីប៊ីចេងហើយនិងអំបិលបងប្អូនហើយចុងក្រោយបងប្អូនគឺស្ករត្នោតបងប្អូនរំងាស់វាខ្ទង់កន្លះម៉ោងទៅមួយម៉ោងណាបងប្អូន Chào mừng bọn sốc dân ở lời chân ấy, ở lời dân đã ở bà hật sạch cô chốn. Chào mừng bón sốc cô rồi bằng giấc mang phơi rưỡi rồi lấy ở đây dân mình nhằm tình hoặc nhiều.